ឡើយសួរសួរសួរតែមួយម៉ាត់ទេមួយហ្នឹងឆ្លើយត្រូវស៊ីលុយហ្មងតែឥឡូវកុំតន់សួរឥឡូវដកសាប់ចឹងមើលថ្មទៅណាម៉ាត់វាហើយ 57% 57%ហីថ្ម57%ឆ្លើយត្រូវបាន57000 អ៊ុយសាហាវណា មកឥឡូវហ្នឹងមកម៉ានហើយ ហើយសុំកាត់សិន គិតគិត មិញយើងចេញមកម៉ោង5 5:50នាទី 5:50នាទីហីមកឲ្យរើសមួយទៀតហ្មងដើម្បីឲ្យបាន2 52នាទី ចង់5:50គាត់ឲ្យ5:52 3 2 1វ៉ាវ5:40នាទីណាបងសួរណៃមួយឥឡូវថ្មទូរស័ព្ទណៃដកចេញមកថ្មម៉ានហើយ 41 បើសិនអ្នកណៃឆ្លើយសំណួរហ្នឹងត្រូវបាន46000 ចា អើអាណៃឆ្លើយ3ចម្លើយមកឥឡូវហ្នឹងម៉ោងម៉ានហើយ ឥឡូវម៉ោងអ5ជាង 5ប្រហែល 5:46 5:40 5:45 5:45ហើយណាតោះ3 2 1អរគុណ ខ្ញុំហើយមួយថ្ងៃ មួយខ្ញុំមួយ មកម៉ៃលេងហ្គេម អូត្រូវត្រូវត្រូវលយលយលយឲ្យលុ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 យឲ្យមើលណាមើលថ្មទូរស័ព្ទមើលមើលថ្មទូរស័ព្ទមើលបានទេហើយ 76 ឆ្លើយត្រូវបាន76000 6 ចេះឥឡូវហ្នឹងមកម៉ានហើយ ម៉ោង6 6ម៉ាននាទី 6 10នាទី6 15 6 15ម៉ានទៀត 6 6នាទី 6 6នាទី3 2 1 76000 បើជាអ្នកឆ្លើយត្រូវហើយខុសខុស2នាទីហើយតែខុស2នាទីយក10000ណាអើខទូរស័ព្ទនៅខ្លួនមួយថ្ងៃអត់ នៅ បាយមើលមើលថ្មប៉ុន្មានភាគរយឥឡូវហ្នឹងថ្មប៉ុន្មានភាគរយ76%ភាគរយបាយឆ្លើយសំណួរហ្នឹងត្រូវបាន76000យកមកតោះហើយណាឥឡូវហ្នឹងមកប៉ុន្មានហើយ 6 20នាទី ប៉ុន្មានទៀត 6 25 28 OK 23តោះ3 2 1អូអូយចូលជាហៅសួរហើយឲ្យ10000រៀលហ្មង Okay. អរគុណអរគុណអរគុណបងអឺមើលថ្មមើលប៉ុន្មានភាគរយហើយ 88% 88%ឆ្លើយឲ្យត្រូវបាន88000រៀល OK ឆ្លើយតែមួយសំណួរបានបាច់ឆ្លើយច្រើនទេ OK តោះឥឡូវហ្នឹងម៉ោងប៉ុន្មានហើយ 6 30នាទី25មួយហើយ40នាទីមួយ OK 3 2 1 ចយ អូយអត់មើលថ្ងៃអត់ចេះមើលមេឃអើយខំឲ្យដល់ទូរស័ព្ទឲ្យមើលទេណា អត់មកចាំអារម្មណ៍ណាអើយ មកឥឡូវប៉ុន្មានភាគរយហីឆ្លើយសំណួរហ្នឹងត្រូវបាន68000ឥឡូវហ្នឹងម៉ោងប៉ុន្មានហើយ ម៉ោង6 14 6 17 6 16 OK Okay. 14 16 17 3 2 1អូខុស2នាទីខុស2នាទីខុស2នាទីឥឡូវខុស2នាទីឲ្យលុយពាក់កណ្ដាលអូអូលុយពាក់កណ្ដាលលុយពាក់កណ្ដាលលុយពាក់កណ្ដាល10000ជាងឲ្យចាំ30000បានឲ្យចាំ30000បាន OK thank you ហើយមិនមិនក៏មិនមើលមកឲ្យត្រូវ អត់បានមើលម៉ោងហង អូលយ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  ញាក់សាច់ត្រើតត្រើតតែម្ដងសិតតអ្នកឆ្លើយអត់ត្រូវចង់និយាយថាខ្ញុំមុនឲ្យឆ្លើយខ្ញុំឲ្យមើលទូរស័ព្ទឲ្យអីដែរតែឆ្លើយត្រូវតែមិនត្រូវក៏អត់ទៅឥឡូវសំខាន់នេះគឺមកមើលជាមួយនឹងឡាស៊ីម៉ាធួរបស់យើងណែបើតាមពិតទៅឡាស៊ីម៉ាធួនេះគឺគេធ្វើតាមខេត្តឡើងមកកណើអ្នកគ្នាតាំងពីឡាស៊ីម៉ាគេចូលជា BA របស់ខេបើក Snow អីចឹងណាហើយសម្រាប់ថ្ងៃហ្នឹងក៏មានជាមួយ influencer actor ឬមួយក៏តារាល្បីៗមកកណើដែរណែដូចឡៃនេះនរៈបែននេះឃើញលោតកជីជ្រែកឆ្លើយស្មាឆ្លើយត្រូវឆ្លើយត្រូវទេសំខាន់ដើរដើរមកជួបមួយលោកគ្រូម៉ងឯណាហើយអ្នកណាគេទៅហ៊ានលេងមួយលោកគ្រូម៉ងលោកអើយសុយមាន20ម៉ឺនទុំជាប់អញ្ចឹងបើជ្រុលអញ្ចឹងខ្ជិលលេងមួយក្រោយទៅលេងទៅខ្លាចលុយទុំវាមិនជាប់អញ្ចឹងមិនថាពេលមេឃថ្ងៃឃើញតែពលឺថ្ងៃទេតែគ្រាន់តែមេឃធ្លាក់ថ្ងៃភ្លឹបណាស់មើលភ្លើង LED នៅលើឆាកឯដែរឡើងភ្លឺចិញ្ចៃចិញ្ចាំងយកតែម្ដងមកជាមួយនឹងឆាក concert របស់ឡាស៊ីម៉ាធួរបស់ gang ស្បើករបស់យើងហ្នឹងណាហើយបើថាមកដល់ហើយហ្នឹងអឺអត់មានខ្វៃញ៉ាំមករបៀបថាខ្ញុំមកពីផ្ទះគឺអត់ញ៉ាំអីហ្មងគឺចាំមកញ៉ាំអីនៅនេះព្រោះសារដល់នេះអូមើលតែមកហូបគេគឺញាក់សាច់តែម្ដងណាបើហើយដល់ពេលដែលយើងញ៉ាំអីហើយដាក់ idol រៀងផ្អែមផ្អែមបន្តិចទៀតអូនិយាយថាជាតិហ្មងអញ្ចឹងសម្រាប់ activity នៅក្នុងថ្ងៃហ្នឹងខ្ញុំគិតថាបើអ្នកអត់បានទៅប្រហែលជាអាចស្ដាយហើយមើលទៅបរិសានេះមានតាំងពី NPN មានតាំងជាមួយនឹងទេពពិសិដ្ឋអូសិតតែកំពូលបើចម្រៀងចាញ់មកបត់ក្រោយក្រោយឬគឺញាក់សាច់មកបត់គឺក្លីបក្លីបហើយសំខាន់មកមួយឆានេះគឺញ៉ាំងបរិយាកាសឡើងមកកប់សេរីដែរហ្នឹងណាអីដែលសំខាន់បងណែ idol ខ្ញុំឯងស្តាន់តារាផាក អ្នកគ្នា21ណែមកចេញមកណោនហ្មងច្បាស់ច្បាស់ហ្មងថ្ងៃ5ខែកក្កដា21អូយញាក់សាច់ហើយទីបំផុតគឺយកមកមើលជាមួយនឹងមេវគ្គបញ្ចប់របស់យើងនៅក្នុងថ្ងៃនេះគឺជាមួយនឹងឡាស៊ីម៉ាគ្រាន់តែចេញមកអូយសោនវិញព្រឺរោមហ្មងជាមួយនឹងសោនវិញគឺញាក់សាច់ណែចេញមកក្លុកទីក្រុងភ្លាមភ្លាមយកហ្មងអូយមកមីក្រូតែដែលសំខាន់មកពេលដែលគេចេញមកជាក្រុមគឺគេច្រៀងបែបហែបគេច្រៀងបែបភឺហាតពេលដែលលបងអាឡជីរបស់យើងដាក់មកនេះស្ករប្រហែល3បាវណាគ្នា Will you marry me? អូលាយហើយ viewer របស់ខ្ញុំអើយខ្ញុំមិនអ្នក single ណាស់លោកអើយគ្មានយល់អារម្មណ៍នឹងដូចគេទេគេអូយអូយយកដឹងកន្លែងហ្នឹងខ្ញុំត្រូវនិយាយពីអីគេនេះអ្នកនេះ comment ខ្លួនឯងខ្ញុំយកដឹងនិយាយអីគេកន្លែងណាអើយអ្នក single អីចង់ comment ក៏បានមិនចង់ comment ក៏បានដែរតែអើយខ្ញុំមិនដឹងនិយាយអីសុំសុំកន្លែងហ្នឹងសុំអត់និយាយឥឡូវចេះក៏បានដែរចាត់ទុកថាខ្ញុំគឺជាអ្នកទាំងអស់គ្នាហ្មងទៅនេះរូបភាពហ្នឹងគឺវាអញ្ចឹងគឺវាបែបហ្នឹងអ្នកគ្នាគឺវាបែបហ្នឹងហ្មងអើយខ្ញុំខ្ញុំខ្ជិលនិយាយកន្លែងហ្នឹងអាចចំណុចកន្លែងហ្នឹងគឺខ្ញុំខ្ជិលនិយាយហ្មងប៉ុន្តែខ្ញុំក៏ចង់ផ្ដាំទៅកាន់ផាន់រងហើយនឹងជីវិតនេះទេតាថ្ងៃដែលមានកូនមួយអាហ្នឹងគឺយល់អីឥឡូវហ្នឹងសប្បាយចឹងទៅអត់អីទេសប្បាយចឹងទៅអអសិនទៅអសិនទៅ